អ្វីដែលលោកអ្នកឃើញនេះគឺជាវិធីពិនិត្យបន្លែថាតើមានជាតិគីមីឬគ្មានជាតិគីមីឬក៏អត់ការពិនិត្យនេះត្រូវធ្វើឡើងមុននឹងយកបន្លែទៅដាក់លក់នៅហាងមួយកន្លែងដែលមានឈ្មោះថាផ្សារខ្មែរផ្សារខ្មែរគឺជាកន្លែងលក់បន្លែធម្មជាតិគ្មានជាតិគីមីហើយលោកអ្នកអាចធ្វើការទិញបានតាមរយៈកម្មវិធីទូរស័ព្ទផ្សារខ្មែរដែលវាគឺជាការបង្កើតដោយក្រុមយុវជនមួយក្រុមដំបូងដូចគិតអញ្ចឹងយើងឃើញមានបញ្ហាណានៅម្ពិញគាត់បាយថាអត់មានបន្លែញ៉ាំទេពិបាករកបន្លែញ៉ាំមែនទែនមិនដឹងថាណាគីមីអាណាគីមីទេប៉ុន្តែដល់ពេលយើងទៅជួបកសិករគាត់ថាមិនដឹងនោះតើណាបន្លែសល់ពេញតែស្រែអញ្ចឹងគាត់ឈឺចោលរាល់ថ្ងៃអញ្ចឹងដល់ពេលអញ្ចឹងទៅយើងឃើញអូបញ្ហាវាមានបញ្ហានៅកតាមួយឯងបានជាកើតរឿងនឹងឡើងអញ្ចឹងពួកខ្ញុំក៏ព្យាយាមរកវិធីសាស្ត្រក្នុងការដោះស្រាយវាដោះស្រាយជាមួយកសិករយ៉ាងម៉េចដោះស្រាយជាមួយនឹងអ្នកទិញយ៉ាងម៉េចចឹងហើយបានយើងបង្កើតគំនិតនឹងឡើងហើយក៏បង្កើតផ្សារខ្មែរនេះឡើងដើម្បីដោះស្រាយចំនួនបញ្ហាទាំង4ទាំង5នឹងបន្លែស្រល្អដែលដាំនៅតាមកសិដ្ឋានដោយកសិករត្រូវបានយកមកលក់បន្តនៅផ្សារខ្មែរនេះក្នុងតម្លៃសមរម្យមួយដែលនេះបានជួយដោះស្រាយទៅដល់បញ្ហាកសិករដែលតែងតែរអ៊ូថាបន្លែជាច្រើនត្រូវបានបោះចោលខណៈដែលអ្នកបរិភោគបន្លែរអ៊ូថាមិនដឹងថាគួរពិសារបន្លែបែបណាដែលមានសុវត្ថិភាពផ្សារខ្មែរគឺមានចំណុចពិសេស3ចំណុចធំធំតែទី1គឺយើងមានតូស្តុកដែលអាចស្តុកបន្លែបានរយៈពេលយូរហើយអត់ប៉ះពាល់ដល់បន្លែយើងទៀតមានថាបន្លែនោះស្រស់ដដែលដោយមិនប្រើសារធាតុគីមីអ្វីជំនួយឡើយទី2គឺផ្សារខ្មែរមានម៉ាស៊ីនមានឧបករណ៍សម្រាប់ធ្វើការវិភាគនៅសារធាតុគីមីជាង1700ប្រភេទដែលសារធាតុគីមីទាំងអស់ហ្នឹងគឺយើងបដោតជា3ក្រុមគឺមានផេសទីសាយរីសិតយូសដែលជាថ្នាំកម្ចាត់សត្វល្អិតទី2គឺជា heavy mentor ដែលយើងប្រើសម្រាប់កសិករគាត់ប្រើសម្រាប់ព្យាបាលជំងឺនិងទី3គឺជា fog mold ដែលភាគច្រើនគឺជាឈ្មោះកដាដែលគាត់ប្រើដើម្បីរក្សាគុណភាពបន្លែហើយចំណុចមួយទៀតចុងក្រោយគឺយើងមាន application សម្រាប់ធ្វើការ order បន្លែឬក៏ stray សាច់ទាំងអស់ហ្នឹងដែលយើងងាយស្រួលក្នុងការ order មែនទែនដោយគាត់តែចុចយើងអាចមើលឃើញបរិមាណឬក៏ចំនួនបន្លែផ្ទាល់នៅក្នុងផ្សារខ្មែរយើងថាថ្ងៃនេះមានត្រីប្រមាណគីឡូតសក់ប្រមាណគីឡូនៅពេលដែលអតិថិជនយើងទិញមួយគីឡូព្រៀងវានឹងកាត់ stock ព្រៀងគឺលឿន stop តែម្ដងបាទនេះគឺជាទូដែលយើងធ្វើសម្រាប់ stock បន្លែតែផ្លែឈើនៅក្នុងផ្សេងនេះហើយ stock បន្លែនេះគឺយើងរក្សា2អង្សាសំណើម 99% ជាមួយនឹងការដកអ៊ីតាឡែន 0% តែម្ដងអត់មានឲ្យមានអ៊ីតាឡែនក្នុងនោះទេហើយកម្រាស់ស្មៅរហូតដល់3ទឹកសម្រាប់វិសាស្ថានភាពបានយើងទុកបានរយៈពេល48ម៉ោងទោះបីដាច់ភ្លើងក៏បានដែរបាទអូខេ sensor ពេលណាយើងបើកវាអូតូបើកភ្លើងខ្លួនវាប៉ុន្តែថានេះយើងធ្វើដោយដៃមិនបានជាចិត្តខ្ចង់ឲ្យដូចជារងចាក់ឯងអញ្ចឹងវាមិនទៅជាស្អាតល្អមើលស្អាតមកនេះក៏មិនដែរវាអាចទុកបានល្អអានេះយើង scan អំពី thermal image ដែលអាច scan ដឹងពីកម្ដៅនៅក្នុងទូយើងហ្នឹងថាបន្លែមួយណាវាមានបញ្ហាកម្ដៅខ្ពស់ពេកឬមួយក៏វាអាចស្រូបយកថាមពលត្រជាក់របស់ chiller របស់យើងបាននេះគឺកម្ដៅរបស់មនុស្សហើយរូបពណ៌ខ្មៅនេះគឺសន្តិភាពត្រជាក់ខ្លាំងអញ្ចឹងយើងអាច scan ដឹងអានេះគឺជា infrared sensor បន្លែនេះយើងយកទុករយៈពេលមួយសប្ដាហ៍ហើយឯងអញ្ចឹងឃើញវានៅស្រស់ដដែលអត់មានប៉ះពាល់ហើយដោយសារក្នុងនេះគឺវាមានសំណើមគ្រប់គ្រាន់ហើយ wind chill របស់វា2អង្សាឬក៏3អង្សាហ្នឹងគឺវាល្អសម្រាប់បន្លែស្លឹកហើយក្នុងនេះក៏អត់មាន AC line ដែលធ្វើឲ្យវាលឿងស្លឹកបានដែរហើយនៅក្នុងបន្ទប់នេះយើងត្រូវការបន្សុទ្ធខ្យល់ប្រើអូហ្សូនដើម្បីបន្សុទ្ធខ្យល់សម្រាប់មេរោគក្នុងទូនទៀតបាទសុវត្ថិភាពងាយស្រួលទិញព្រោះបន្លែអាចជឿទុកចិត្តបានថាគ្មានជាតិគីមីលោកអ្នកអាចរកទិញបានតាមរយៈកម្មវិធីទូរស័ព្ទផ្សារខ្មែរ
សម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចចូលទៅកាន់ Facebook ផ្សារខ្មែរបន្លែធម្មជាតិ។